this is still an introduction of grammar okay ថា objects subjects គឺជាអ្នកដែលទទួលធ្វើជាអំពើ object អ្នកដែលទទួលអំពើ okay I គឺคล้ายទៅជា me you គឺคล้ายទៅជា you ដដែលចំណែក he គឺคล้ายទៅជា him she គឺទៅជា her it ទៅជា it ដដែលចំណែក we គឺคล้ายទៅជា us they គឺទៅជា them okay possessive the p ខាងលើនឹង p គឺទៅជា possessive adjectives ជួននេះគឺហៅថា possessive adjectives ចំណែកជួននេះវិញគឺហៅថា possessive pronouns okay my គឺคล้ายទៅជា mine your คล้ายទៅជា yours គឺមាន s his គឺ his ដដែល her คล้ายជា hers មាន s its คล้ายទៅជា its ដដែល our คล้ายទៅជា ours there គឺคล้ายទៅជា theirs គឺថារបស់ខ្ញុំរបស់អ្នកឯងរបស់គាត់របស់នាងរបស់វារបស់យើងរបស់ពួកគេចំណែកនេះគឺជាតំណាងគឺគ្រាន់ជាតំណាងចំណែកគឺថាពេលដែលយើងប្រើពាក្យទាំងនេះគឺត្រូវមាន noun នៅពីក្រោយ noun នៅពីក្រោយចំណែកពាក្យទាំងនេះវិញគឺអត់មាន noun នៅពីក្រោយទេគឺទៅជាតំណាង